com committee down clinic leng chai ឯកទេសសន្លាក់ឆ្អឹងគឺថានៅអគ្គនាយកប្រៃនីកម្ពុជាបាទដែលគាត់ពកែខានបំពោងតួលេខហើយទុកលុយដាក់ឲ្យប៉ៅចែកគ្នាគ្នារបស់គាត់ចាយបាទហើយធ្វើឲ្យអ្នកខាត់បងគឺខាងប្រៃនីនឹងឯងអ្នកខាត់បងបាទអញ្ចឹងប្រភពព័ត៌មានបានទម្លាយឲ្យដឹងថានៅប្រៃនីកម្ពុជាក្រោមការដឹកនាំដោយលោកអោបបូរ៉ាក្នុងរយៈពេលជាច្រើនឆ្នាំមកនេះបានកើតឡើងនៅរឿងមិនប្រក្រតីជាច្រើនដោយសារលោកមានគ្នាគ្នានិងការចាយវាយមានការលាក់បាំងចំណាយចំណូលគឺមានការបំពោងនិងបំបិតមិនឲ្យអ្នកណាដឹងទេក្រៅពីក្បាលម៉ាស៊ីនដែលជាគ្នាគ្នារបស់គាត់ប្រមាណអ្នកប៉ុណ្ណោះបាទអញ្ចឹងនៅក្នុងឆ្នាំ2018កន្លងមកនេះបាទ2018កន្លងផុតទៅគឺថាខាងប្រៃចនីបានចំណាយថវិកាទិញសម្ភារៈផ្សេងផ្សេងនៅក្នុងអង្គភាពនេះរហូតទៅដល់9000លានរៀលបាទស្មើនឹងជាង2លានដុល្លារសហរដ្ឋអាមេរិកបាទនេះគឺគេថាជាការចំណាយធំដែលគេចាត់ទុកថាក្បាលដំរីកន្ទុយកណ្ដុលបាទនៅក្នុងទឹកប្រាក់ប្រមាណជាង2លានដុល្លារនោះគឺថាការចំណាយដោយមិនពិតប្រាកដទាល់តែសោះហើយបើតាមនៃការវាតម្លៃសម្ភារៈដែលទិញយកមកប្រើប្រាស់ទាំងអស់នោះมันបានអស់ប្រហែលជា 50% ចុះបាទអញ្ចឹងបានន័យថាបាត់ថា 40% អញ្ចឹងបានន័យថា2លានជាងគឺថាការទិញសម្ភារៈផ្សេងផ្សេងអស់តែជាង1លានទេបាទអញ្ចឹងបាត់លុយជាង1លានទៀតអញ្ចឹងហើយបានគេថានៅក្នុងការគ្រប់គ្រងរបស់លោកបូរ៉ាគឺថាបាត់លុយច្រើនបាទអោកបូរ៉ាគាត់ជាអគ្គនាយកនៅប្រៃនីកម្ពុជាអញ្ចឹងថវិកាដែលគាត់យកទៅប្រើប្រាស់ដល់ខុសខ្ទង់នោះមានដូចជាការទិញប្រេងឥន្ធនៈដោយក្នុងឆ្នាំ2018ហ្នឹងគឺចំណាយអស់ទឹកប្រាក់រហូតដល់1700លានរៀលបាទចំណាយលើការទិញសម្បកបាវអស់ទឹកប្រាក់1000លានរៀលរួមនឹងការចំណាយលើការទិញមុខតំណែងនិងសម្ភារៈជាច្រើនមុខទៀតអស់ទឹកប្រាក់ខ្ទង់9000លានរៀលទោះបីជានៅប្រៃនីកម្ពុជាមានការចំណាយខុសប្រក្រតីយ៉ាងណាក៏ដោយក៏ប៉ុន្តែពុំមាននរណាម្នាក់ហ៊ានធ្វើអធិការកិច្ចចំពោះលោកអោកបូរ៉ានេះទេហើយគេបាននិយាយទៀតថាលោកអោកបូរ៉ាគាត់ពូកែខាងលក្ខការសម្ងាត់ជាមួយគ្នាគ្នារបស់គាត់ប្រមាណអ្នកហ្នឹងហើយពូកែខាងធ្វើរបាយការណ៍បំពោងតួលេខចំណាយប៉ុន្តែលុយយកមកដាក់កប៉ាល់ទេហើយគេនិយាយទៀតថាសំបីតែក្រុមអគ្គសវនកម្មគេហៅថាអគ្គសវនកម្មចុះទៅធ្វើអូឌីតម្ដងក៏លោកបូរ៉ានិយាយត្រូវគ្នាដែរអញ្ចឹងបានន័យថារោគមិនឃើញកំហុសទេអញ្ចឹងហើយបានគេសន្និដ្ឋានថាថវិកាដែលគាត់ចំណាយក្នុងឆ្នាំ2018កន្លងមកនោះអស់ជាង2លានដុល្លារនោះវាច្រើនណាស់អញ្ចឹងគេសន្និដ្ឋានសូមឲ្យអង្គភាពប្រឆាំងអំពើពុករលួយមេត្តាទៅស៊ើបអង្កេតករណីនេះផងព្រោះថាក្រុមសវនកម្មផ្ទៃក្នុងរបស់កន្លែងនោះគឺថារោគអត់ឃើញទេហ្នឹងហើយអគុណលោកចិត្តាហ្នឹងហើយរឿងនេះសង្ឃឹមថា ACU នឹងធ្វើការបន្តជាមួយនឹងផ្នែកខាងរដ្ឋបាលនៃការដឹកនាំរបស់ប្រៃនីទូរគមនាគមន៍មួយនេះបាទ